ឈប់សិនស្អីអញ្ចេះអើព្រះហើយអើជួយខ្ញុំផងអ្ហាវាមិនមែនជាខ្លាឃ្មុំទេមានអ្វីម្យ៉ាងកំពុងលាក់ខ្លួននៅទីនេះវាជាការលេងសើចទេខ្ញុំស្រាប់តែវង្វេងនៅក្នុងព្រៃនៅពេលដែលខ្ញុំឃើញវាខ្ញុំដឹងថាវាមានពិតមែនអញ្ចឹងតើវាជាស្អីទៅឆាប់រត់ទៅអាកំបាំងព្រៃមរណៈ